មេតុងទីនអនឡាញមូលីកាត្រូវគិរីគុនខ្លាំងខ្លាំងព្រោះបបៀសំដីបែបនេះទៅកាន់អ្នកនាងសឿសុធិរាបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវកាន់តែក្ដៅកគំរវាងមេតុងទីនអនឡាញគឺអ្នកនាងអឿនមូលីកានិងអ្នកនាងដែលនិយាយពាក្យសំដីមិនសមរម្យទៅកាន់អ្នកនាងសឿសុធិរាដែលបង្កឲ្យមានការញុះបោយ៉ាងខ្លាំងជាពិសេសករណីនេះគឺជាករណីមើស្រាលមួយ នឹងមិនត្រឹមតែប៉ុណ្ណោះបន្តៀបនៅអ្នកសិល្បៈដូចគ្នាដែលបង្កឲ្យមានការលើកឡើងផ្សេងផ្សេងគ្នាគួរឲ្យអាណិតសួរសុធិរាទៅវិញដែលនាងហាក់បីដូចជាទទួលរងគ្រោះនៅថ្មបាក់យ៉ាងធ្ងន់អំពីអតីតអ្នកសិល្បៈការនីម្នាក់ដែលបានដេកដៀលនឹងថាឲ្យនាងចំចំនោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតបាននិយាយអំពីថៅកែអនឡាញពុកម៉ែបងប្អូនប្រកាសជាបានជ្រាបហើយក្រៅពីដែរអ្នកនាងឿនមូលីកាកំពុងតែជួចជ័យយ៉ាងខ្លាំងជាមួយនឹងការរោគស៊ីរបស់ខ្លួនហើយក៏កំពុងតែខ្លាចទៅជាមេតុងទីនដល់ធំនៅក្នុងប្រទេសកម្ពុជាដែលមានលុយកាន់រាប់លានដុល្លារនៅក្នុងដៃដូចដែលបងប្អូនប្រិយមិត្តបានជ្រាបអញ្ចឹង ជាជាថាប្រិយមិត្តពុកម៉ែបងប្អូនដឹងហើយរឿងរ៉ាវមួយរយៈក្រូសាអ្នកលេងបណ្ដាញតំណាក់ទំនងសង្គមបានប្រតិកម្មតុការិករីកូនជាមួយនឹងពីសម្ដីមិនសមរម្យទៅលើអ្នកនាងសឿសទិរានៅក្នុងនោះផងដែរតាមរយៈការលាយរបស់អ្នកនាងម៉ូលីកាបាននិយាយប៉ាប៉ោទៅកាន់បុគ្គលដទៃដោយលើកឈ្មោះចំចំដែលត្រូវបានអ្នកទស្សនាស្គាល់ថា ជាតារាសំដែងស្រីគឺអ្នកនាងសឿសុធិរាពលពៀកនិងពែពន់ទៅនឹងការលេងតុងទៀនរបស់ខ្លួនដែលក compong តើមានបញ្ហាលុយការហូតនិយាយដល់ត្រង់បុគ្គលនិងចំណុចនេះទៀតគឺសឿសុធិរាថាមនុស្សគ្មានលັດតិភាពរោគលុយសងគេគឺឈួតឯនិយាយបានថាជាលក្ខណៈមិនសមរម្យមើលងាយជាដើមដោយនិយាយយ៉ាងសាច់សบายកាកក្អាយយ៉ាងណាក៏ដូចជាមួយនឹងគ្នានេះផងដែរ រាល់ពេលដែលអ្នកលក់អនឡាញមិនតង់ទិនរូបនេះអ្នកអ្នកនាងមូលីកាបានបោះពាក្យសម្ដីបែបនេះហើយក៏បានធ្វើឲ្យអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមផ្ទុះនៅការមិនពេញចិត្តដោយអ្នកនិញ័យគឺចូលជាលក្ខណៈមើលងាយគេក្នុងជាលក្ខណៈមួយដែលមើលងាយទៅការមគលមួយផ្សេងទៀតដែលបង្កឲ្យមានការមិនពេញចិត្តជាបន្តបន្ទាប់រហូតដល់ផ្ទុះនៅការលើកឡើងផ្សេងផ្សេងគ្នាថា អ្នកនាងមូលីកាមិនគួរធ្វើបែបនេះនោះទេនៅក្នុងនោះផងដែរសឿសុធារានាងគឺជាអ្នកសិល្បៈរាមច្បងហើយទោះបីជានាងជោគជ័យរប់ស៊ីបានលុយប្រមាណលានក៏ដោយក៏មិនគួរធ្វើស្រាលគ្នាបែបនេះដែរដូចចំណពលជននេះមានប៉ុណ្ណឹងដើម្បីទទួលបានជនពលថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like